បែកធ្លាយបានដំបងឡើយស្មានតែទង្វើសន្តិសុខតូចតាចតាមក៏ពិតអ្នកធ្វើបាបក្មេងស្រីលួផ្លែព្រីងបើគឺជាស្នាដៃនាយរងរដ្ឋបាលក្រុងច្បារមនខេត្តកំពង់ស្ពឺសោះបាទនៅពេលថ្មីថ្មីនេះត្រូវបានរកឃើញហើយបាទជនដែលទាត់នឹងមើលងាយចំពោះការលួដោតាមកញ្ច្រែងរបស់ក្មេងស្រីនោះឥឡូវនេះត្រូវបានបញ្ជាក់ឲ្យអំពីសំណាក់លោកផៃវណ្ណៈហើយបរមម្នាក់នោះបាទឈ្មោះលាក់ប៊ុនធីមដែលត្រូវបានទម្លាយផ្ទាល់អំពីសំណាក់លោកផៃវណ្ណៈបាទតាមការបញ្ជាក់អំពីសំណាក់លោកផៃវណ្ណៈលោកបានបញ្ជាក់នៅក្នុងវីដេអូថាបាទលោកបាទលាក់ប៊ុនធីមនេះនៅពេលដែលលោកបានប្រព្រឹត្តគឺធ្វើចំពោះលោកយាយលក់នំបញ្ចុកម្ដងរួចទៅហើយហើយមកដល់ភ្លាមឃើញក្មេងស្រីរូបនោះលក់មិននិយាយអ្វីច្រើនទេក៏ទាត់ថាកំពុំមិនបានមានការបាទតវ៉ាគ្នាឬមួយក៏និយាយស្ដីទាំងសរសៃកដាក់គ្នាទៀតផងនៅក្នុងសកម្មភាពមួយនេះបាទតាមការបញ្ជាក់អំពីសំណាក់លោកផៃវណ្ណាបាទគឺបរោះរូបនេះគឺធ្លាប់ធ្វើបានបាទចំពោះមនុស្សច្រើនហើយដោយសារតែបាទអ្នកដែលគេឲ្យលក់បានលួត្រាតែបង់លុយឲ្យឈ្មោះខាងលើនេះទើបមានការលក់បានប៉ុន្តែសម្រាប់អ្នកមិនបង់លុយឲ្យគេទេគេប្រកាសជាកំចាត់កំចាយមិនឲ្យលក់នៅទីនេះឡើយដោយដែលប្រិយមិត្តបានជ្រាបហើយនៅក្នុងថ្ងៃទី20ខែឧសភាឆ្នាំ2021នេះអភិបាលខេត្តកំពង់ស្ពឺឯកឧត្តមវីសំណាងដោយលោកបានជូនដំណឹងល្អថាក្រោយពីរកឃើញ Facebook របស់ប្អូនស្រីបានបង្ហោះរឿងសន្តិសុខផ្សារកំពង់ស្ពឺបានទាត់កញ្ច្រែងក្មួយស្រីលក់ព្រិញបណ្ដាលឲ្យទំពប់ពេញនៅលើដីខ្ញុំពិតជាមានសេចក្តីរន្ធត់និងសោកស្ដាយខ្លាំងណាស់នៅទង្វើអសិលធម៌បែបនេះចំពោះក្មួយស្រីដែលក្មួយស្រីគឺជាអ្នកក្រនៅក្នុងនាមជាក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តនិងខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមអភ័យទោសចំពោះទង្វើមិនគួរគប្បីរបស់សន្តិសុខផ្សារកំពង់ស្ពឺដែលបានប្រព្រឹត្តបែបនេះនៅក្នុងថ្ងៃទី19ខែឧសភាឆ្នាំ2021កន្លងទៅនេះនៅក្នុងឱកាសជួបផ្ទាល់ជាមួយនឹងក្មួយស្រីខ្ញុំបានផ្ដល់សម្ភារៈមួយចំនួនសម្រាប់រួមចំណែកសម្រួលដល់ការលំបាករបស់ក្មួយស្រីនាពេលកន្លងទៅនេះសំណូមពរយ៉ាងទទូចនឹងដល់បងប្អូនអាជីវករក៏ដូចជាប្រជាពលរដ្ឋទាំងអស់នឹងសូមមេត្តារក្សាឲ្យបាននៅសម្ដាប់ធ្នាប់សាធារណៈដោយជាវៀងដែលគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនភ្លេចគិតពីផលប្រយោជន៍របស់អ្នកដទៃដែលគាត់ត្រូវបានប្រោសប្រាសផ្លូវបើទោះបីជាយ៉ាងណាក៏ដោយទង្វើអសិលធម៌របស់សន្តិសុខផ្សារកំពង់ស្ពឺបែបនេះគឺមិនអាចលើកលែងបានឡើយសូមបញ្ជាក់នៅក្នុងករណីនោះផងដែរយ៉ាងណាមិញស្រាប់តែរាត្រីនេះបើយោងទៅតាមគណនី Facebook របស់ឧត្តមសេនីយ៍ទីចម្រើនកុសលលោកបានទម្លាយរឿងមួយដែលប្រិយមិត្តមិនគិតមិនដល់ថាម៉េចបាននាយរងរដ្ឋបាលក្រុងច្បារមនខេត្តកំពង់ស្ពឺឈ្មោះលាក់ប៊ុនធីមជាអ្នកទាត់ព្រិញរបស់ក្មេងស្រីរូបនេះឲ្យក្រពប់នៅលើដីបាទវិញទេខ្ញុំស្មានតែទង្វើរបស់សន្តិសុខរៀបចំសម្ដាប់ធ្នាប់ផ្សារនៅក្នុងរាត្រីនេះក៏លោកផៃវណ្ណៈបានប្រតិកម្មធ្ងន់ធ្ងរបាទទៅលើករណីលោកលាក់ប៊ុនធីមនឹងបើកបង្ហាញនៅភាពមិនសមរម្យរបស់នាយរងបាទរដ្ឋបាលខណ្ឌច្បារមនខេត្តកំពង់ស្ពឺឈ្មោះលាក់ប៊ុនធីមនេះបាទតែងតែធ្វើជាញឹកញាប់លើកមុននោះធ្វើដល់ដាក់យាយបាទលក់នំបញ្ចុកបាទម្ដងរួចទៅហើយឥឡូវនេះធ្វើដាក់ក្មួយស្រីខាងលើនេះដោយក្មួយស្រីនេះមិនបាននិយាយឬតវ៉ាអ្វីជាមួយនឹងលោកលាក់ប៊ុនធីមនេះទេនៅពេលដែលឃើញក្មួយស្រីលក់ក៏មកទាត់បាទកំចាត់កំចាយចោលដោយលើកឡើងថាជាកន្លែងផ្លូវតែក្មួយស្រីលក់នៅចិញ្ចើមផ្លូវឯណេះទេនៅក្នុងនោះផងដែរទោះបីជាក្មួយស្រីប្រមូលលើកមិនទាន់ក៏លាក់ប៊ុនធីមនេះចុះមកទាត់ផ្ដួលចោលតែម្ដងនៅក្នុងសកម្មភាពមួយនេះអណិតណាស់ក្មួយស្រីគ្មានស្បែកជើងទេចោះប្រមូលព្រិញខ្លួនឯងម្ដងមកក្របម្ដងមកក្របបាទយកមកដាក់ថង់និងដាក់ថាសវិញនៅក្នុងសកម្មភាពមួយនេះបាទតាមការបញ្ជាក់របស់លោកផៃវណ្ណៈលោកបានបញ្ជាក់ទៀតថាលាក់ប៊ុនធីមនេះបើអ្នកផ្សេងលក់បើលក់ឲ្យលុយបានតែបើសិនជាលក់មិនឲ្យលុយគឺ no way បាទនេះគឺជាករណីដែលបានកើតឡើងចំពោះក្មួយស្រីបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង
ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like